ជាអំពីភាពជោគជ័យវិញតើលោកមានកលឺទីសាអ្វីខ្លះដើម្បីឲ្យជោគជ័យអាចចែករំលែកទៅកាន់ទស្សនិកជនបាន មនុស្សផ្សេងគ្នាឲ្យនិយមន័យផ្សេងគ្នាទៅលើភាពជោគជ័យ អ្នកខ្លះថាភាពជោគជ័យគឺនៅពេលដែលអ្នកមានទ្រព្យសម្បត្តិច្រើន អ្នកខ្លះថាភាពជោគជ័យពេលអ្នកមានអំណាច ជាពូកញ្ចក់ជំនួយថាភាពជោគជ័យរបស់យើងគឺយើងចង់ជួយម្ចាស់អាជីវកម្មខ្នាតតូចនិងអ្នកលក់អនឡាញនៅកម្ពុជាគាត់អាចមាននៅរបរមួយខ្លួនឯងហើយបានប្រើប្រាស់នៅប្រព័ន្ធនិងស៊ីស្ទឹមដែលកាន់តែមានស្តង់ដារជាងមុនដើម្បីគ្រប់គ្រងអាជីវកម្មរបស់គាត់យើងជួយមនុស្សបានកាន់តែច្រើនខ្ញុំជឿជាក់ថាទាំងអស់នេះគឺជាភាពជោគជ័យរបស់យើងគន្លឹះនៃភាពជោគជ័យរបស់ខ្ញុំខ្ញុំគិតថាក្រៅអំពីក្រុមការងារដ៏តូចមួយដែលអាច សម្រាប់នៃសម័យដ៏ធំក៏យើងរួមចំណែកជួយប្រជាពលរដ្ឋកម្ពុជាឲ្យអាចទិញទំនិញបានកាន់តែទៀតជាមួយដែរប្រទេសកម្ពុជាជាប្រទេសកំពុងអភិវឌ្ឍដូច្នេះហើយខ្ញុំចង់ឲ្យទំនិញដែលលក់ទៅកាន់អតិថិជនចុងក្រោយដែលជាពលរដ្ឋកម្ពុជាគឺមានតម្លៃថោកជាងមុនបើមិនជាយើងអាចធ្វើបានចំណុចនេះយើងនឹងជួយឲ្យម្ចាស់អាជីវកម្មខ្នាតតូចដែលយើងហៅថា SME នៅស្រុកខ្មែរគាត់អាចនឹងប្រកបអាជីវកម្មបានកាន់តែងាយស្រួលជាងមុនហើយបង្
ខ្ញុំគិតថាយើងនៅតែកំពុងព្យាយាមធ្វើវានៅឡើយយើងនៅតាមផ្លូវនៅឡើយបើសិនជានិយាយថាវាជោគជ័យទេខ្ញុំគិតថាវាទៅតែបានជាង 20% ប៉ុណ្ណោះហើយអ្វីដែលយើងចង់បាននោះគឺទាមទារឲ្យមានការរួមចំណែកនិងការគ្រប់គ្រងពីប្រជារដ្ឋកម្ពុជាជាពិសេសគឺអ្នកលក់អនឡាញក៏ដូចជាម្ចាស់អាជីវកម្មខ្នាតតូចនៅមជ្ឈមណ្ឌលកម្ពុជាឲ្យព្យាយាមបង្វែរនៅអាជីវកម្មតាមបែបប្រពៃណីរបស់គាត់រួមជាមួយគ្នានឹងបណ្ដាញអ៊ីនធឺណិតហើយនិង e-commerce ដែលយើងហៅថាបណ្ដាញអាជីវកម្មតាមអនឡាញដើម្បីឲ្យគាត់ច្បាច់បញ្ចូលគ្នាធ្វើឲ្យបង្កើតនៅប្រព័ន្ធអាជីវកម្មថ្មីមួយឲ្យដើរតាមតន់តាមប្រទេសជិតខាងពីព្រោះថាអាជីវកម្មប្រពៃណីបើសិនជាអត់រួមបញ្ចូលគ្នាជាមួយប្រព័ន្ធបច្ចេកវិទ្យានោះទេអាជីវកម្មនឹងត្រូវបានបិទនៅថ្ងៃណាមួយជាមិនខានពីព្រោះពេលនេះប្រទេសកម្ពុជាជាប្រទេសកំពុងអភិវឌ្ឍប៉ុន្តែល្បឿននៃការអភិវឌ្ឍគឺមានសន្ទុះលឿនជាងគេនៅក្នុងតំបន់អាស៊ានហើយប្រព័ន្ធនៃការទូទាត់សាច់ប្រាក់តាមអនឡាញក៏ដូចជាប្រព័ន្ធនៃការដឹកជញ្ជូននៅកាន់អតិថិជនគោលដៅក៏មានសន្ទុះរីកចម្រើនផងដែរនេះបង្ហាញឲ្យឃើញថាការធ្វើអាជីវកម្មតាមបែបអនឡាញគឺមានសន្ទុះកាន់តែរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំ